គោរពបងប្អូនសាជាថ្មីម្ដងទៀតក្នុងចលនារបស់ LDP យើងខ្ញុំដឹងអំពីទួលនីតិរបស់ខ្ញុំថាគឺជាអ្នកគាស់មនុស្សពេលដែលខ្ញុំចាប់ផ្ដើមគាស់មនុស្សខ្ញុំមើលថាតើមនុស្សជាប់នឹងអ្វីខ្លះតើខ្ញុំត្រូវកាត់ផ្ដាច់ឫសត្រង់ណាខ្លះដើម្បីឲ្យមនុស្សងើបបើជាប្រវត្តិនៅតាមតំបន់ច្រើនណាស់ដែលត្រូវបានគណៈបកប្រជាជនគំរាមកំហែងថាបើសិនណាជាអ្នកហ៊ានងើបឡើងទៅចូលគណៈបកដតីទៀតប្រឆាំងជាមួយនឹងគណៈបកប្រជាជនអ្នកនឹងទទួលផលអាក្រក់អាផលអាក្រក់នឹងវាមានច្រើនណាស់ខ្ញុំចេះតែគិតក្នុងចិត្តថាបើគ្រាន់តែពាក្យនឹងចុះហេតុអ្វីមានអ្នកខ្លះហ៊ានងើបហើយអ្នកខ្លះទៀតគាត់គម្រាមកូនចៅរបស់គាត់គាត់ប្រាប់ទៅក្រុមគ្រួសាររបស់គាត់ថាអ្នកកន្លែងនឹងគេគៀបសង្កត់ខ្លាំងណាស់កុំងើបនាំឲ្យមានបញ្ហាដល់ខ្លួនរវាងអ្នកដែលដឹងថាគណៈបកប្រជាជនគម្រាមកំហែងបែបនេះហើយនៅតែហ៊ានងើបនឹងចំពោះបុគ្គលដែលគណៈបកប្រជាជនគម្រាមបែបហ្នឹងរួចហើយមិនហ៊ានងើបតើពួកគេគិតខុសគ្នាយ៉ាងម៉េចក្នុងនាមជាអ្នកគាស់ខ្ញុំតែងតែគិតត្រិះរិះពិចារណារកថាតើពួកអ្នកមិនងើបនឹងគាត់ជាប់មិនស្អីហើយខ្លួនខ្ញុំមួយខ្ញុំស្ទង់ខ្លួនខ្ញុំមើលថាហេតុអ្វីបានជាខ្ញុំងើបខ្ញុំគិតចុះគិតឡើងបញ្ហាធំគឺនៅត្រង់ប្រជាប្រដ្ឋខ្មែរអត់ទាន់មានបុព្វហេតុនៃការរស់ឲ្យបានត្រឹមត្រូវបើសិនណាជាបងប្អូនអាចកំណត់អំពីបុព្វហេតុជីវិតរបស់បងប្អូនបាននៅពេលដែលបងប្អូនមិនបានតម្រង់គោលដៅជីវិតទៅរកគោលដៅដែលបងប្អូនបានចុចទុកបងប្អូនមានអារម្មណ៍ថាបើគេឲ្យរស់មិនបានធ្វើដំណើរទៅរកគោលដៅហ្នឹងអញមានអារម្មណ៍ថាងាប់ល្អជាងណាដឹងរស់ធ្វើអីបើមិនបានទៅដល់គោលដៅហ្នឹងផងឧទាហរណ៍ថាយើងចង់ទៅកំពង់សោមសាំងប្រៀបដូចជាជីវិតយើងសាំងសំខាន់ណាបងប្អូនសម្រាប់ចាក់ឡានឲ្យយើងបានទៅកំពង់សោមសាំងសំខាន់ណាអត់សាំងទៅមិនបានទេប៉ុន្តែដល់ពេលគេនិយាយថាឥឡូវរវាងសាំងជាមួយនឹងគោលដៅកំពង់សោមតើហែងយកមួយណាបងប្អូនសម័យបន្តិចមើលបើយើងយកសាំងគេឲ្យយើងឈប់ទៅកំពង់សោមយកមកធ្វើអីបងប្អូនយកមកធ្វើអីមនុស្សហ្នឹងតើតែមានអារម្មណ៍បែបហ្នឹងបងប្អូនបានមិនបានទៅដល់គោលដៅហ្នឹងគឺអត់មានអារម្មណ៍ថាចង់រស់ផងដឹងរស់ធ្វើអីបើរស់មិនបានទៅដល់គោលដៅផងមនុស្សហ្នឹងមែនសត្វមនុស្សហ្នឹងមនុស្សហ្នឹងមានមនសិការណាមើលខ្លួនឯងពីលើដល់ក្រោមមើលមើលតែមែនតើវះខ្វោកទៅគឺចេញឈាមចេញខ្ទុះដូចតែសត្វដទៃទៀតដែរងាប់ទៅស្អុយលឿនជាងសត្វខ្លះផងរស់នៅអត់មានអីទាំងអស់គុណធម៌គ្មានសេចក្តីល្អចំពោះអ្នកដតីគ្មានបើមានមានតែរូបភាពខ្លះជាពិធីសាសនាប៉ុនក្នុងដួងចិត្តដើម្បីអញដដែលមិនត្រឹមតែប៉ុណ្ណឹងទៀតរស់នៅឲ្យគេជិះឲ្យគេជន់ឲ្យគេសឡុតគម្រាមកំហែងអារឿងត្រឹមត្រូវមិនហ៊ានធ្វើសិទ្ធិអំណាចរបស់ឯងសោះមិនហ៊ានអនុវត្តព្រោះតែខ្លាចគេគម្រាមកំហែងជាតិសាសន៍នឹងរស់សេចក្តីថ្លៃថ្នូរទៅណាឃើញរត់សេចក្តីដៃនៅណាឃើញ
ហើយអញយួរក្បាលជីវិតមួយនឹងទៅដល់កន្លែងណាហាយួរទៅដល់ណាយួរទៅដល់80ឆ្នាំក៏ងាប់ហើយងាប់ទៅអត់ដឹងអីសោះអត់ដឹងអាធំងាប់ហ្នឹងអញ្ចឹងបើងាប់ឥឡូវងាប់ត្មងទៅបើអត់ដឹងអីដដែលដល់ពេលងាប់ទៅមិនដឹងអីងាប់ឥឡូវត្មងទៅបង្រៀនមនុស្សបង្រៀនតើមានអារម្មណ៍បែបហ្នឹងដល់ពេលគេគម្រាមមកអត់ខ្លាចហ្មងនឹងខ្លាចម៉េចប៉ុន្តែអត់មានទៅតឹងតែងណាមើលតំណងសិល្បៈនៃការធ្វើបានសម្រេចអ្នកណាគិតផលប្រយោជន៍ផ្ទាល់ខ្លួនរួចហើយបំផ្លាញសង្គមចាត់ទុកជាមុខសញ្ញាដែលយើងត្រូវប្រឆាំងតបតអ្នកណាគ្នាវាល្ងងប្រឆាំងជាមួយយើងដែរអានឹងគឺជាជនរងគ្រោះដែលយើងត្រូវសងគ្រោះអាពួកខូចចិត្តដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនហ៊ានបំផ្លាញផលប្រយោជន៍អ្នកដទៃអ្នកអាចរស់ជាមួយខ្ញុំបានតែក្នុងករណីដែលអ្នកឈប់ប្រព្រឹត្តអំពើអាក្រក់ទម្លាក់ចោលអំពើអាក្រក់របស់អ្នកនេះអប្រមប្រជាប្រដ្ឋអាចដល់កម្រិតហ្នឹងបងប្អូនណាបាត់ខ្លាយទៅជាពលត្រៃធ្នោបានក្នុងនាមជាម៉ែឪគេណាបងប្អូនដែលហៅថាអ្នកមានគុណបានតាល់តែចិញ្ចឹមកូនក្នុងលក្ខណ្ឌ3យ៉ាងទី1ចិញ្ចឹមព្រោះអាណិតទី2ចិញ្ចឹមព្រោះស្រឡាញ់ទី3ចិញ្ចឹមព្រោះមានកតបកិច្ចតទួលខុសត្រូវក្នុងនាមជាអ្នកបង្កើតគេយើងបង្កើតគេមកអើឥឡូវអញរត់លុយឲ្យកូនអញបាន1លានដុល្លារសំជាម៉ែណាឲ្យល្អអាណិតក៏អញធ្វើហើយស្រឡាញ់ក៏អញធ្វើហើយបំពេញកតបកិច្ចក្នុងនាមជាម៉ែឲ្យឥឡូវអញរត់លុយទុកឲ្យកូនអញបាន1លានដុល្លារមិនទាន់គ្រប់គ្រាន់ទេម្នាក់សិកាជាមនុស្សប្រជាណានតិចមើលភាពថ្លៃថ្នូរក្នុងនាមជាពូជសាសន៍មួយមិនទាន់មានទេកូនម៉ែមើលមុខកូនទៅម៉ែមានអារម្មណ៍ថាម៉ែមិនទាន់បានបំពេញកតបកិច្ចក្នុងនាមជាម៉ែដែលបង្កើតកូនមកម៉ែមិនទាន់បានធ្វើឲ្យពូជសាសន៍របស់កូនថ្លៃថ្នូរឡើយទោះបីកូនមានលុយ1លានកូនចង់ទៅលេងនៅស្រុកណាក៏បានដែរ1លានដុល្លារទៅស្រុកណាក៏បានដែរប៉ុន្តែប៉ាសពតកូននេះវាថោកកូនទម្លាក់ចូលពុកទៅកន្លែងផ្សេងគេមើលគ្រាន់តែឃើញប៉ាសពតខ្មែរគេថាថោកអញ្ចឹងអាភាពថ្លៃថ្នូរក្នុងនាមជាពូជសាសន៍មួយម៉ែមិនទាន់បានធ្វើឲ្យកូនទេមនសិការជាមនុស្សប៉ុន្តែបងប្អូនមើលប្រជាប្រដ្ឋខ្មែរមើលឲ្យតាបានស៊ីណែឲ្យតាបានស៊ីនឹងនិយាយថាមិនត្រូវទៀតផងគេឲ្យសរងមួយកម៉ាមួយហ្នឹង4-5ឆ្នាំម្ដងហ្នឹងឲ្យតាបានស៊ីហ្នឹងមានន័យថារហូតស៊ីរាល់ថ្ងៃនេះឲ្យតាបានថាស៊ីហ្នឹងត្រូវទៀតដឹងជាអន់ហួសអីអាសរងកម៉ាមួយទិញបាញ់ក្បាលបានទៅហួសហេតុបើខ្ញុំមិនថាថោកថាខ្លួនឯងអត់ទិញចង់បានមនុស្សឲ្យមានមនសិការថារបស់ដែលគេទិញបានថ្លៃទេហើយអញមិនធ្វើនងទេហ៎និយាយឲ្យទៅត្រូវមកនិយាយឲ្យត្រូវមកកុំអាននិយាយរឿងឲ្យអញស្អីអាកណបៈណាក៏ដែរកុំអាននិយាយរឿងឲ្យអញមិនស្រីទិញបានទេក្បាលអញអត់ទិញបាននិយាយឲ្យត្រូវមកបើមនសិការអញប្រាប់ថាវាត្រឹមត្រូវស្របតាមឧត្តមគតិមនសិការរបស់អញចូលរួមធ្វើអញចេញលុយអញធ្វើទាំងអស់អញមនុស្សចឹងមិនទិញក្បាលបានទេបើទិញក្បាលបានមិនបាច់ហែងថាអញថោកឯអញថាខ្លួនឯងថាអញថោកមនុស្សហ៎បងប្អូនមនុស្សហ៎បើសិនណាជាបងប្អូនមើលសាច់មើលឈាមហើយបងប្អូនរស់នៅក្រាន់តែដើមបីស៊ីអានឹងសត្វមនុស្សដូចតែសត្វដែលរឆានដែរមានអីខុសគ្នាក្រាន់តែសត្វមាន់ខុសពីសត្វទាសត្វទាខុសពីសត្វជ្រូកសត្វជ្រូកខុសពីសត្វមនុស្សវាថាប៉ុណ្ណឹងប៉ុនសត្វដូចគ្នាតែមនុស្សហ៎ពុទ្ធលោកប្រាប់ថាមានធម្មសញ្ញា
ធម្មសញ្ញានឹងគឺមនសិការនៃឯងអាចវែកញែកដឹងថាខុសឬត្រូវធំជាងគេបំផុតខ្ញុំឃើញវិជ្ជាប្រដ្ឋខ្មែរដែលមហិរងើបគេកម្រៀងខ្មែរហ្នឹងគ្មានអីក្រៅអំពីអត់មានបុព្វហេតុនៃការរស់ឡើយខ្ញុំក្នុងនាមជាអ្នកគាស់ខ្ញុំកាត់ឫសជីកឫសកាត់គល់វាកាត់កលែងតាក់តាក់វាខ្ញុំចេះតែដេកគិតថាតើអញត្រូវគាស់កូនខ្មែរហ្មងឧទាហរណ៍មនុស្សស្រីម្នាក់គាត់មិនយល់អំពីប្តីហើយគាត់មិនខ្ចីស្វែងយល់ទៀតអាមិនយល់រឿងមួយមិនខ្ចីស្វែងយល់ទៀតគុំថាឃើញប្តីនឹងថាធ្វើការងារខ្លះយើងមានការសង្ស័យសំប្តីសំបីតប្តីតស៊ីអាចក៏សង្ស័យដែរក៏តាមមើលដែរមិនដឹងវាស៊ីនោះស្វែងយល់កុំអាននិយាយថាខុសកុំអាននិយាយថាប្តីស៊ីអាចខុសស្វែងយល់សិនបើបងប្អូនអត់ស្វែងយល់ផងឯណាទៅចិត្តស្រឡាញ់ចិត្តស្រឡាញ់ណាបើអត់មានចិត្តស្រឡាញ់ផងមិនទៅទីទៅជាប្តីប្រពន្ធបានមនុស្សប្រុសម្នាក់វាធ្វើតម្រូវចិត្តមនុស្សស្រីបានលុះត្រាតែវាស្វែងយល់ស្រីនឹងចូលចិត្តពាក់អាវអីក្ហមហ៎ធ្លាក់ខោអីវាធ្វើម៉េចស្វែងយល់បានដល់ពេលវាទិញវាធ្វើទៅវាត្រូវហ៎ថាចុះបើយើងថាដៃគូស្នេហារបស់យើងណែនេះប្តីនេះពួកយើងអត់ស្វែងយល់តិចផងអាប្តីធ្វើនយោបាយអញមិនដឹងអត់មានស្វែងយល់ផងគ្រាន់តែកុំថាប្តីធ្វើនយោបាយថាប្តីទៅស៊ីអាចក៏ត្រូវស្វែងយល់មិនអាគាត់នឹងស៊ីអាចនោះកុំអាចថាវាខុសស្វែងយល់សិនហេតុអីមិនស្វែងយល់ចិត្តដែលស្រឡាញ់ជាគូជីវិតខ្ញុំស្វែងយល់ពីបងដើម្បីតម្រូវចិត្តបងតម្រូវកាលណាខ្ញុំឃើញថាត្រឹមត្រូវខ្ញុំតម្រូវមនុស្សស្រីខ្លះអន់នោះម៉ែអាអន់អន់នោះរួចហើយចង់ឲ្យគេឲ្យតម្លៃអត់ស្វែងយល់កាលណាយើងស្វែងយល់យើងមានតម្លៃខ្លួនចំពោះប្រុសហ្នឹងដល់ពេលយើងអត់ស្វែងយល់យើងខ្លាចតែជំនួសអត់តម្លៃសម្រាប់មនុស្សប្រុសហ្នឹងហើយអត់តម្លៃចឹងដាក់លក្ខខណ្ឌគេកលើរវាងនយោបាយជាមួយនឹងខ្ញុំបងជ្រើសរើសយកមួយណាម៉ែវាឲ្យអញប្រៀបធៀបអញ្ចឹងមិនបានទេម៉ែវាម៉ាកាឡូហើយនឹងម៉ាកាឡូម៉ែត្រហើយនឹង1គីឡូក្រាមអាណាវែងជាងអាមិនចេះម៉ែវាមិនចេះហេម៉ាកាឡូម៉ែត្រហើយនឹង1គីឡូក្រាមអាណាធំជាងចំយ៉ាស់ម៉ែវាអញប្រៀបធៀបកើតទេអាពីរអ្នកនឹងຂະຫນາດខុសគ្នាណាម៉ែវាអត់ត្រូវគ្នាទេអញណែអញប្រពន្ធហើយយកបាយយកអាណាម៉ែវាត្រូវគ្នាទេពីនឹងណាកូនណាណាម៉ែវាអត់ត្រូវគ្នាអត់ត្រូវຂະຫນາດគ្នាបោះម៉េចដល់ពេលសាំងវានិយាយថាឥឡូវសាំងហើយនឹងគោដៅកំពង់សោមហែងចង់ទៅលេងកំពង់សោមហ៎ឥឡូវគោដៅហែងកំពង់សោមនឹងហើយសាំងឲ្យយកមួយណាម៉ែវាមិននិយាយចឹងវិញហើយសាំងឯងមិននិយាយចឹងសាំងសំខាន់តែក្នុងកណ្ដីដែលអញយកទៅបានជីកបានចាក់សាំងអញចាក់ឡានអញរួចឲ្យទៅកំពង់សោមម៉ែវាឯងត្រូវចូលរួមជាមួយនឹងជីវិតរបស់អញដើម្បីសម្រេចគោលដៅជាឧត្តមគតិរបស់ប្តីបានម៉ែវាឯងសំខាន់សាំងឲ្យអញចាក់ចូលឡានណាដើម្បីជិះទៅដល់គោលដៅអញបានសំខាន់ដល់ពេលម៉ែវាឯងដាក់លក្ខខណ្ឌអញ្ចឹងដល់សាំងវាដាក់លក្ខខណ្ឌថាហេឥឡូវបើសាំងសំខាន់ឥឡូវសាំងហើយនឹងកំពុងសោមតែជាគោលដៅឯងឯងយកមួយណាយកឯងអញយកសាំងទៅធ្វើអីហ៎អញយកសាំងទៅធ្វើអីបើអញបោជាជីវិតដើម្បីគោលដៅនឹងទាំងស្រុងបើអញមិនបានចាក់សាំងអញមកទៅដើរអញមកទៅរកកង់ជិះអញមកទៅស្អីពពោះគោដៅអញសំខាន់ដល់ពេលម៉ែវាអញថាសាំងវាសំខាន់ឥឡូវយកសាំងឲ្យអញចោលគោដៅទៅមួយរួចទេសេចក្តីស្នេហាក្រុមគ្រួសារពិតណាស់ជារឿងសំខាន់ស៊ីពិតណាស់ជារឿងសំខាន់បើអត់ស៊ីសិតតែអត់រស់ហើយប្តីប្រពន្ធក៏នៅក្នុងន័យបែបហ្នឹងដែរ
ប៉ុន្តែបើអស់ហ្នឹងមកឃាំងគោលដៅជីវិតរបស់យើងអាហ្នឹងឡើងមានតម្លៃខ្លឹមសារឲ្យទាំងអស់តែបើអាហ្នឹងវារួមផ្សំធ្វើឲ្យជីវិតរបស់យើងមានន័យមានគ្រួសារមួយរួចហើយរួមគ្នាដើម្បីគោលដៅមួយអូយម៉ែវាឲ្យម៉ែវាឯងសំខាន់ណាស់អោបពេញដើមទ្រូងហ្មងស្វែងយល់អំពីគ្នាអញ្ចឹងមកខ្ញុំជានិយាយថាបើពិតជាសក្តីស្នេហាមែនណាដៃគូស្នេហាហ្នឹងគឺជាមិត្តមិត្តដ៏ល្អបងប្អូនស្គាល់មិត្តដែរមិត្តដែរគឺជាមនុស្សដែលអាចនិយាយបានគ្រប់រឿងទាំងអស់គ្រប់រឿងទាំងអស់គ្រប់រឿងទាំងអស់បងប្អូនណាអំពើដែលគូស្នេហ៍ត្រូវធ្វើចំពោះគ្នាមានពីរចំពោះគ្នាឬមួយធ្វើដើម្បីបំពេញឬសម្រន់ចិត្តស្រឡាញ់របស់យើងចំពោះគេមួយហើយមិនបានជាគៀងគៀងអញទៅចំហៀងឲ្យថើបអញហ្នឹងថាវាស្រឡាញ់អញបំពេញចិត្តអញអញវាខ្នាញ់អញវាគ្រើតអញវាចង់ថើបអញបំពេញចិត្តអញយល់អត់ធ្វើទី1គឺដើម្បីបំពេញចិត្តខ្លួនឯងស្អាប់ទៅទៀតទៅផ្សារទៅអីអូទិញខោអាវទិញអីទិញអាហ្នឹងទិញកាស៊ីបកាស៊ូបកាស៊ីបកាស៊ូបវិចខ្ចប់វិចខ្ចប់ឲ្យគេឃើញអាហ្នឹងទិញធ្វើអីថាទិញពេញចិត្តអូនណាអូនវិញបងប្អូនអំពើដែលយើងធ្វើចំពោះគូស្នេហ៍មានពីរហ្នឹងឬបំពេញចិត្តខ្លួនយើងឬបំពេញចិត្តគូស្នេហ៍យើងដើម្បីបំពេញចិត្តបានបងប្អូនតើយើងស្វែងយល់ស្វែងយល់ហើយអាស្វែងយល់ទៅមកពីអីថាមកពីសេចក្តីស្រឡាញ់មកពីសេចក្តីស្រឡាញ់នៃរុញច្រានដែលយើងស្វែងយល់ហើយចុះប្តីប្រពន្ធអត់ស្វែងយល់ផងនេះហើយអត់ស្វែងយល់ម៉ែវាឃើញអញធន់យកបាយផឹកញ៉ាំផឹកញ៉ាំលុយបាក់រោណាម៉ែវាដល់ពេលអញខំបង្រោមកតបានលុយហួយអញយកទៅឲ្យគេនេះអញយកទៅចុលអញយកទៅធ្វើម៉ែវាឲ្យមិនឆ្ងល់អត់មានស្វែងយល់ពីប្តីអត់ហេអញស្វែងយល់ទេម៉ែវាមិនសមគូជីវិតអញទេនេះម៉ែវាឯងគូភេទហើយបើភេទអញរកសេចខូចបានបដោះកោយទុកម៉ែវាឯងម្ដងខ្ជិលជាប់ដៃជាប់ជើងហាពេលណាអញចង់ទៅរកសេចខូចអញទៅគល់ដៃអញទៀតម៉េចព្រោះអីព្រោះម៉ែវាឯងធ្វើខ្លួនឲ្យចុះដំឡៃចុះដំឡៃជាស្រីដែលពិភពលោកមិនត្រូវការប៉ុន្តែបើចូលរួមជាមួយនឹងប្តីស្វែងយល់ពីប្តីហើយចូលរួមជាមួយនឹងប្តីដើម្បីធ្វើការងារនឹងអត់អត់ទាំងអត់អត់ទាំងអស់គ្នាក្លៀនក្លៀនទាំងអស់គ្នាមានទាំងអស់គ្នាបាវាសុំតែនិយាយប្រាប់អញឲ្យត្រង់អំពីរឿងហ្នឹងអញអត់ទាន់យល់អញយកបាយនឹងស្អីគេមើលបាវាឯងនិយាយដេកស្ដាប់និយាយឲ្យអូនស្ដាប់ទីនោះនិយាយមកយកឆ្អែតអូនស្ដាប់ដោយស្មោះត្រង់ដើម្បីស្វែងយល់ពីចិត្តរបស់បាវាឯងបើអូនយល់ថាត្រឹមត្រូវគឺអូនបំពេញការងារហ្នឹងជាមនុស្សស្រីដែលពិភពលោកខ្វះបានជាមនុស្សស្រីដែលពិភពលោកត្រូវការអញ្ចឹងជីវិតវាអញ្ចឹងបងប្អូនណាបងប្អូនពិតជាសំខាន់ណាស់ប្រពន្ធនឹងជាប្រពន្ធឬប្តីយើងនឹងដៃគូជីវិតនឹងសំខាន់ណាស់សំខាន់តែក្នុងករណីវាជួយបំពេញឲ្យយើងណាដើម្បីគោលដៅរបស់យើងជីវិតរបស់យើងក៏អញ្ចឹងដែរបងប្អូនដូចគ្នាមេភូមិមេឃុំដើរគំនាមយើងហេហែងធ្វើអញ្ចឹងប្រយ័ត្នងាប់ប្រយ័ត្នចេះប្រយ័ត្នចុះណែជីវិតអញណាវាសំខាន់ណាស់តែក្នុងករណីអញបានដើររកគោដៅនោះឯណាបើមិនបានដើររកគោដៅនោះងាប់ចាស់ដូចតែសាំងអញ្ចឹងសាំងសំខាន់ណាស់តែក្នុងករណីដែលអញចាក់ឡានរួចអញទៅគោដៅនោះហើយចុះបើមិនបានចាក់ផងនេះឬក៏ឲ្យអញចាក់ឡានប៉ុនអត់ឲ្យអញទៅឲ្យអញរស់ប៉ុនអត់ឲ្យអញធ្វើយោបាយអញមានអារម្មណ៍ថាងាប់ហើយងាប់ហើយជីវិតអញអញ្ចឹងជីវិតអញសំខាន់តែក្នុងករណីអញបានធ្វើរឿងហ្នឹងឯងមនុស្សហ៎មិនដេរឆានេះអាហ្នឹងឯងដែលយើងនិយាយថាមិនមែនស៊ីមិនមែនរស់ដើម្បីតាស៊ីណារស់ដើម្បីតាស៊ីហ្នឹងមានន័យថាទាំងរួមភេទទាំងសបាយទាំងអីរស់ដើម្បីតាប៉ុណ្ណឹង
មែនតែប៉ុណ្ណឹងមែនរស់ដើម្បីតែប៉ុណ្ណឹងអញស៊ីដើម្បីរស់មែនអញរស់មកជីវិតអញដើម្បីតែស៊ីណាជនជាតិមួយតែឆ្លៃធ្នោអញ្ចឹងជាតិសាសរបស់យើងដដែលអប់រំអញ្ចឹងញោមឯងកំធើសេចក្តីអាក្រក់ចេះធ្វើសេចក្តីល្អដឹងអាម៉ែសេចក្តីអាក្រក់ស្រីល្អនេះខ្ញុំតាំងពីកើតម៉ែខ្ញុំមកលឺតែអញ្ចឹងអញ្ចឹងបានមនុស្សខ្មែរវាងងណាស់ហ្នឹងងងណាស់ slot slot យួនចិត្តឲ្យអស់ហ្នឹងងងណាស់អត់ឆ្លាតសោះអត់ភ្លាវសោះអត់ក្លាហានសោះវាអត់មានបញ្ញាបញ្ញាមើលធ្លុះហើយកាត់ដាច់មើលធ្លុះហើយកាត់ដាច់ហ្មងកាត់អត់មាននេះណាបងប្អូនដាវទូចដូចគេវះសរសៃបេះដូងអញ្ចឹងដាវវះអញ្ចឹងវឹកនិយាយពីអត់ល្អៀងសោះបញ្ញារឿងនឹងត្រូវធ្វើម៉េចរឿងនឹងត្រូវធ្វើម៉េចរឿងនឹងត្រូវធ្វើម៉េចជួបបញ្ហាចេះត្រូវធ្វើចេះបញ្ហាចេះចេះអត់មានជឿអ្នកណាទេគ្រូដ៏ល្អគឺបានផ្ដល់នៅបញ្ញាដែលជាគ្រឿងកាត់វះកាត់ក្នុងរឿងមួយមួយឲ្យទៅអ្នកស្ដាប់បានហើយចុះបើយើងឲ្យតែអឺតអីបន្តិចមកសួរលោកគ្រូរហូតលោកគ្រូខ្ញុំថ្ងៃមុនយកបាយទៅវត្តទៅផ្ញើតាមគេបានប៉ុនអត់ចុះអញបង្រៀនកូនសិស្សយូរភ្លឺអញ្ចឹងអញ្ចឹងសួរអញដែរវាអត់មានបញ្ញាអីទេពីព្រោះវាអត់មានគ្រឿងកាត់ចំណែកគ្រូដែលបកកែបងប្អូនណាឲ្យគ្រឿងកាត់ជាគ្រឿងបញ្ញាចាក់ធ្លុះហ្មងរឿងចឹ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 ងអូរឿងចឹងគេត្រូវអានចេះកាត់ចេះកាត់ចេះបើសិនណាជាបាត់វិសាទយើងមកដល់មកសួរគ្រូវិញគឺសួរក្នុងន័យបង្កើនការគិតមិនសួរក្នុងរឿងជឿទេហ្នឹងខ្ញុំធ្វើប៉ុនចឹងបានចឹងអត់ដល់ពេលគ្រូថាបានជឿទៅវិញមានបានការគិតណាអត់ការគិតប៉ុណ្ណឹងសួរកាត់បញ្ញាសួរកាត់ការគិតបងប្អូនខ្ញុំឃើញអញ្ចឹងបងប្អូនបានខ្ញុំចេះតែនឹកក្នុងចិត្តថាតើអញត្រូវកាត់កូនខ្មែរកន្លែងណាខ្លះបើវាគេកំរាមកំហែងផឹកញិចហួយវាភើមងើបហ្នឹងហើយចុះអញវិញបើឲ្យអញនៅហើយអត់មានមកជន់អត់មានមកកំរាមកំហែងអញដោយរសអញ្ចឹងបើកុំជន់អញអត់អីទេអញតើជន់ភ្លាមគឺមានកម្លាំងមួយបុកឡើងអញ្ចឹងហ្មងហើយចុះកូនខ្មែរដល់ទៅទៀតឲ្យតែគេជន់ហួយកន្លែងហ្នឹងគេកំរាមច្រើនណាស់អូកណបប្រជាជនខ្លាំងណាកន្លែងនឹងគេកំរាមបោះឆ្នោតឲ្យគេអស់ហើយណាអញវិញបើកំរាមអញជន់លើសួរកន្លែងនឹងឲ្យលីងហ្មងកន្លែងនឹងគ្មានទេណបប្រជាជនអត់មានហ្មងឲ្យលីងហ្មងអញបើឲ្យអញរស់ស្រួលអានឹងគេលក់អញបោះឆ្នោតឲ្យឯងហើយជួយបើមកកំរាមអញទៅហើយងាប់អញជាពូជរស់ស្រួលតែខ្មែរយើងអត់ទេអូយភូមិនឹងតឹងណាគេបោះឆ្នោតឲ្យកណបប្រជាជនអស់ហើយអានឹងកំប៉ុងជន់ទៅក៏ពិតមែនដល់ពេលជន់ទៅបានមែនអាណត្តិក្រោយជន់ទៀតអាណត្តិក្រោយជន់ទៀតជន់ទាំងឯងជន់ទាំងកូនចៅឯងទៅទៀតបើសិនណាជាមិនគិតដល់ខ្លួនឯងក៏មានការទទួលខុសត្រូវដល់កូនណាទេអញបើអញសុខចិត្តឲ្យគេជន់ក៏មិនគួរឲ្យគេជន់កូនចៅបើអញដូចគ្មានការទទួលខុសត្រូវបងប្អូនណាសិតសឹងតែជាមេរៀនដែលត្រូវផ្ដល់ឲ្យកូនខ្មែរដើម្បីឲ្យកូនខ្មែរខ្លាចទៅជាពូជថ្លៃថ្នូរបងប្អូនមិនមានចិត្តសាសនាមួយដែលថ្លៃថ្នូរទៅដោយពលរដ្ឋអត់ថ្លៃថ្នូរទេបងប្អូនបងប្អូនណាខ្ញុំនៅចាំរឿងច្បាស់បងប្អូនខ្ញុំសម្ភាសទៅអាមេរិកក្នុងនាមជាពូជសាសមួយដែលមិនថ្លៃថ្នូរបងប្អូនគេមើលងាយយើងយ៉ាងណាបងប្អូនសម្ភាសហាបង់លុយឲ្យគេ100ជាប់ឬធ្លាក់គេឲ្យលុយយើងវិញណាអ្នកស្រែសម្ភាសទៅលេងបងប្អូននៅអាមេរិកលុយ100ច្រើនណាបងប្អូនទូតផ្សេងផ្សេងណាបើសិនណាជាគេសម្ភាសធ្លាក់គេអត់យកលុយយើង100ទូតអាមេរិកកាំងយកវាមើលងាយយើងដល់កម្រិតណាមកនឹកទៅសម្ភារជួនកាលមកព្រឹក200ញាក់ជាប់1ជាប់2ជួនកាលលេង100 200ញាក់តែ1អត់ជាប់ផងវាមើងងាយយើងហ៎មីងមួយនោះហ៎គាត់និយាយថាម្ដាយខ្ញុំមកបាយខ្ញុំតាំងពីឆ្នាំ82ម្លេះគាត់ទៅនៅសហរដ្ឋអាមេរិកឥឡូវគាត់ឈឺធ្ងន់ណាស់ខ្ញុំចង់ជួបមុខម្ដាយខ្ញុំជាចុងក្រោយ
ហើយមានសបុតពេទ្យពីអាមេរិកមកដឹងទូតស្រីបាអាមេរិកនឹងនិយាយថាម៉េចហ្នឹងនិយាយដោយអត់មានមនោសញ្ចេតនាបន្តិចមកបងប្អូនអត់ដឹងវានិយាយថាម៉េចហ្នឹងអ្នកឯងមិនមែនពេទ្យទេទោះបីអ្នកឯងទៅហ៎ក៏មិនអាចជាបានម៉ែអ្នកឯងជាដែរគាត់ទៅលើងចង់ព្រាមមកខ្ញុំញ័រក្នុងបេះដូងនិយាយអត់មានមនោសញ្ចេតនាបន្តិចទេនោះមើលនិយាយអីនិយាយអញ្ចឹងមិញហ្នឹងគាត់លោកមាត់គាត់តបអាគាត់លោកមាត់គាត់ថាតែខ្ញុំនឹកវាអត់មាននិយាយច្រើនទេអត់ឲ្យគាត់និយាយចប់ទេណាវាសញ្ញោភ្នែកទៅសន្តិសុខឲ្យសន្តិសុខមកអស់មិញនឹងចេញទៅខ្ញុំនឹកក្នុងចិត្តអូយសិង្ហបុរីកាន់ប៉ាសពតសិង្ហបុរីចង់ទៅសហរដ្ឋអាមេរិកអត់មានសុំវីសាឡើយសុំមើលមុខខ្ញុំសិង្ហបុរីច្បាស់ខ្ញុំមិនបានចង់ទៅស្រុកនេះឯងទេដូច្នេះអត់មានរឿងសុំវីសាទេប្រទេសរបស់គេគេចរចាជាមួយនឹងសហរដ្ឋអាមេរិកហ្មងអ្នកឯងចង់ដាក់ទុនអ្នកឯងចង់ដាក់ទូតស្រុកខ្ញុំទេបាទជាប្រាក់ខ្ញុំទៅសហរដ្ឋអាមេរិកអ្នកឯងគឺគ្មានចាំបាច់វីសាកន្លះខែបងប្អូនអត់មានវីសាឲ្យតែទៅក្នុងកន្លះខែអត់មានវីសាគឺប៉ាសពតសិង្ហបុរីទៅដល់គេវាយឲ្យមកបើយើងចង់ទៅលើកន្លះខែអានឹងយើងសុំវីសាប៉ុន្តែសុំនឹងគឺថាទៅ100នាក់ជាប់100នាក់គាត់តែគេអនុញ្ញាតដើម្បីឲ្យយើងនៅយូរតែប៉ុណ្ណឹងមិនសំភារដើម្បីទម្លាក់ឯណាខ្មែរយើងវិញ100នាក់ទៅជាប់1ជាប់2ហើយលុយឯងយកបាត់100 100យកបាត់ដល់ពេលម្ដាយនឹងស្លាប់ទៅប្រហែលកន្លះក្រោយខ្លាចខែក្រោយស្លាប់ទៅគាត់ទៅទៀតគាត់ថាលើសបុតមរណភាពមកហើយពីពេទ្យម៉ែខ្ញុំគាត់ស្លាប់ហើយខ្ញុំសុំទៅមើលសពម្ដាយខ្ញុំជាចុងក្រោយប្របីនេះយើងខ្លាំងណាស់រឿងចឹងចឹងទៅបុណ្យសពម្ដាយជាចុងក្រោយដឹងវានិយាយថាម៉េចចុះស្លាប់ហើយទៅជប់ក៏មិនរស់មកវិញដែរបងប្អូនគេមើលងាយយើងណាបងប្អូនមើលងាយណាស់ខ្ញុំមើលពីចង្ងាយខ្ញុំឈឺចាប់ហើយបងប្អូនអត់មាននិយាយបានទេវាឲ្យសន្តិសុខអស់ងទៅទៀតខ្ញុំថាពូចសាសអញថោកទៀតណាស់ពូចសាសអញថោកទៀតណាស់អាត្រង់នឹងខ្ញុំនិយាយថាបងប្អូនទោះបីបងប្អូនរកលុយបាន1លានដុល្លារទុកឲ្យកូនក៏ដោយក្នុងនាមជាពូចសាសមួយបងប្អូនអត់ទាន់ធ្វើឲ្យពូចសាសនៃកូនរបស់បងប្អូនខ្លាចទៅជាពូចសាសថ្លៃថ្នូរបានទេអ៊ីសរ៉ាអែលគេសត្វតែគិតអញ្ចឹងបានពូចគេវាថ្លៃចុះបើយើងស្អីក៏បានស្អីក៏អត់បានហាគេឲ្យសរងកម្មាមួយគប់ក្បាលវើទាំងអស់រកអីមិនឃើញថាជាការបិទជាភាពត្រឹមត្រូវផងណាហើយរកថ្លៃធ្នូមិនកើតហើយទៅរកមេដឹកនាំល្អមិនកើតមេដឹកនាំល្អនឹងមកជប់ប៉ះអិនមកជប់សុលទៅឲ្យខ្មែរនឹងចេះហ្មងអីមិនវាអត់ចេញរួចទេវាត្រូវចេញពីការកសាងដល់កណ្ដាប់ដៃពលទៅបីកបាក់កបុកដូចយើងឥឡូវក៏ដោយត្រូវចាត់ផ្ដើមគិតឲ្យត្រូវរួចហើយចូលរួមធ្វើដើម្បីឲ្យពូជសាសរបស់យើងវាថ្លៃថ្នូរបងប្អូនអានឹងជាលបែងពេញមួយជីវិតរបស់យើងលបែងពេញមួយជីវិតរបស់យើងបងប្អូនក៏មកឲ្យស្អីស្អីចាក់ឆ្នោតផផជុលមន់ផឹកស្រាអាក្មេងក្មេងវាយបាល់វាយបាល់អាម៉ោងគេធ្វើការសោះហ្នឹងមិនមែនម៉ោងទំនេរផងលេងម៉ោង8 9ផឹកវាយបាល់ទៅហើយអញថាងប់ហ៎ចុះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានមើលឃើញអត់នោះសំរងស៊ីមានមើលឃើញអត់នោះងប់បើអញកាន់ការងារប្រទេសជាតិត្រង់កតុយហ្នឹងកូនអញចៅអញមិនបានធ្វើចឹងបដាហើយរហូតការងារឲ្យធ្វើឲ្យទាល់រវល់អត់មានមកធ្វើអាចឹងបានទេបងប្អូនបើយើងមិនកសាងពលទៅឲ្យតែថ្លៃធ្នូកាតបងប្អូនពុតទេមួយអត់មានថ្លៃធ្នូឲ្យប្រទេសយើងថោកច្រើនណាបងប្អូនដូចនៅកូរ៉េយើងទៅធ្វើការនៅប្រទេសគេនិយាយពីតកែវាមហាសែនធ្វើបាបបងប្អូនច្បាប់ការងារវាច្បាប់មើលងាយយើងហ្មង
បើយើងកាន់ការងារស្រុកទៀមើលងាយពូជសាសន៍បើអញ្ចឹងអញតវ៉ាបើសណ្ឋាគារតវ៉ាមិនបានណាអញខ្លាំងដែរអញផ្ដាច់ទូតហែងចេញក៏បានដែរពួកអីពួកហែងត្រូវការពឹងអញដែរបើយើងខ្លាំងវាអញ្ចឹងកម្មកកម្មកទៅកូរ៉េបងប្អូនដូររោងចក្រមិនបានទេណាច្បាប់គេដូររោងចក្រមិនបានទេខ្ញុំថាចោះបើដូរក្នុងភាពត្រឹមត្រូវឧទាហរណ៍តកែនឹងវាគៀបយើងវាបង់លុយឲ្យយើងអត់គ្រប់វាស៊ីម៉ោងរបស់យើងបើប្រាក់ខែមិនទាន់ធ្វើបាបយើងតើយើងអាចដូរបានអត់ព្រោះត្រឹមត្រូវចឹងអត់បានដាច់ខាតច្បាប់គេទោះបីពិបាកយ៉ាងណាក៏ដោយគ្រូយើងត្រូវទ្រាំទាល់តែគ្រប់អាណត្តិអត់អាចដូររោងចក្របានទេបងប្អូនអីអីក៏ច្បាប់អីយ៉ាងហ្នឹងវាធ្វើបាបកម្មករជួនកាលវាវាយវាទះវាធ្វើបាបសពគ្រប់រួចហើយកម្មករយើងទៅប្តឹងទូតខ្លួនឯងដល់ទូតថាម៉េចហើយអូនហើយគេមកយើងមកស្រុកគេកុំសំរឿងទោះបីគេខុសគេត្រូវក៏ដោយណាវាចាញ់អាសម្របសម្រួលស្រុកខ្មែរហ្នឹងណាស្លាប់គ្នាក៏សម្របរួលបានដែរស្រុកខ្មែរទៅសម្រួលជាលុយជាកាក់ទៅនោចេតនាបុកឡានងាប់ស្រុកគេជាប់គុកជាប់ច្រវាំងឯងនោចេតនាសម្រួលចង់ទៅសម្រួលដល់ហ្នឹងអូនហើយសម្រួលមួយគេទៅអូនឯងអត់ខុសក៏ដោយទៅគេវាយគេអីអញ្ចឹងទៅសុំទោសតកែធ្វើការវិញទៅអូនសម្ដីបោះទូតខ្មែរនៅហ្នឹងអត់មានតែក្តៅកាហាយក្នុងនាមជាពូជសាសន៍មួយទៅរកខុសរកត្រូវឲ្យវាដឹងដៃមកអាកូរ៉េហ្នឹងថាអញពូជសាសន៍ថ្លៃថ្នូរវាយ៉ាងម៉េចអត់ដល់ពេលអញ្ចឹងនិយាយពីគេមើងងាយពូជសាសន៍របស់យើងបងប្អូនពិចារណាមើលអាណាជួយយើងបានក្រៅអំពីយើងទាំងអស់គ្នាចូលរួមធ្វើបងប្អូនបងប្អូនឃើញកូនបងប្អូនទៅធ្វើការនៅក្នុងហ៎អត់មានងាប់អាណាមហារាជអត់មានងាប់អីណាបោះថ្លើមបោះពវៀនអីណាស្អីទេសិតតែខ្ចល់កោធ្វើការលើកម្លាំងហ្នឹងដេកងាប់អញ្ចឹងបងប្អូនសម័យតិចមើលសម័យតិចមើលមានកូនខ្លះម៉ែអើមានម៉ែអើខ្លះកូនងាប់អញ្ចឹងឈឺម្បែមិនបានប្រហែលឯងវាចងាយផងឯងគ្មានកូនទៅនងផងឃើញពូជសាសន៍ឯងអញ្ចឹងនិយាយពីឈឺក្នុងនាមជាពូជសាសន៍មួយនឹកក្នុងចិត្តថាអូសាសន៍មួយនេះហ៎និយាយគេថាអូទៅឡាបើអញតម្លាក់ចោលនឹងទៅស្អីនេះដូចខ្លែងដាច់ខ្សែទៅអើយទៅដល់ពេលយូរខ្ញុំមានអារម្មណ៍ថាម៉េចអញដូចត្រូវប្រដាសាមនុស្សណាមិញប្រដាសាព្រះប្រដាសាស្អីអាអញវាត្រូវធ្វើមកធ្វើកញ្ចាស់ខ្មែរហ្នឹងហ្មងអញដូចត្រូវប្រដាសាអីជួយគេផងគេជេរគេបច្ចោគេដាក់បដាសាសពបែបសពយ៉ាងគេគម្រាមសម្លាប់គម្រាមអីហើយចុះគ្មានប្រពន្ធកូនផងហើយចុះអាមនសិកាអញវាឈួតអីហាខ្មោចអាណាពីជាតិមុនមកចូលខ្លួនអញវាទៅជាឈួតអញ្ចឹងអញគ្មានដឹងខ្ចល់អីរស់នៅសុបាយដូចគេដូចឯងអត់តលាក់កានប្រពន្ធយ៉ាងណាអត់តលាក់កាននិយាយពីដើរសម្លាំងភ្នែកឃើញនោះមានអាណាគ្រាន់បើលើកទៅដាក់ឲ្យអត់មើលទៅអញទៀតហ្នឹងកូនជាហេងភ័យវែងនឹងទៀតហ្នឹងមើលទៅអត់មានទៅណាទេគិតសອບសອບទៅបងប្អូននិយាយអស់ពីពោះពីពងនេះស្រួលស្ដាប់ហ่าបងប្អូនបើបងប្អូនស្ដាប់ឲ្យច្បាស់ឲ្យលាស់ហ่าស្ដាប់ដោយចិត្តចង់បងប្អូនស្គាល់ភាសាបេះដូងរបស់ខ្ញុំទៅមួយគ្នាវឹងហ្មងដោយអត់មានអីត្រូវសង្ស័យហេតុក៏មកសួរអីបោះឆ្នោតឲ្យអស់លោកឯងធ្វើអីតិចលោកឯងមិនធ្វើអញ្ចេះមិនធ្វើអញ្ចោងាប់ហើយអត់យល់ LDP ទេបើយល់ LDP អត់សួរចឹងទេ LDP តម្រូវឲ្យយល់សិនចាំចូលមកឥឡូវទៅស្ដាប់សារជាថ្មីឡើងវិញទៅមកសួរនឹងដូចឯងនឹងចង់បានអីពីគាត់ចុងណាគាត់ច្រឡំហ្នឹងអត់ទាន់យល់ទេដល់ពេលតែគាត់យល់ខ្ញុំនិយាយលេងសប្ងៃអញថាអញដឹងចរិតខ្សោយមួយសម្រាប់អ្នកយល់ LDP អញដឹងចរិតខ្សោយមួយអូយតាធ្វើអញពិបាកចិត្តអញងាប់ចោលចាំមិនងាប់ចោលដោយម៉ែឪហែងអញនិយាយស្ដាប់ចាំមិនងាប់ចោលឯងចាំមើលឯងពឹងអាណាហ្នឹងខ្ញុំមកសម្រាប់អ្នកយល់ LDP ខ្ញុំគម្រាមចឹងណាហែងកំខ្លាំងពេកហែងនិយាយស្ដាប់គ្នាបាញ់អញងាប់ចោលហែងបានកន្លែងមួយគម្រាមខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ព្រះចុងក្រោយបាញ់ខ្ញុំតំណេះសូមគុណ